តោះបងប្អូនយើងមកធ្វើលំហាត់ដដែលណាតាមវិធីមួយបែបទៀតយើងយើងអត់ប្រើស្វីតចំនួនយកទៅដកទេណា យើងប្រើវិធីដកអង្គនឹងអង្គណាដកអង្គនឹងអង្គនៃអាស្វីតដាក់ស្វីតមតិកម្មយើងហើយនឹងអឺស្វីតចំនួន AN បាទអញ្ចឹងយើងតាំងដដែលមកណាយើងតាំង AN ស្មើ ZDN ដែល ZDN ហ្នឹងវាមានទម្រង់ដូច FN នេះ FN ណាហើយស្មើអីគេ alpha n បូក beta នេះតែមកណាហើយបងប្អូនទាញដល់ AN បូក1ដដែលកន្លែងនេះអញ្ចឹងគឺវាចេញមក ZN បូក1ជាងទៅហើយស្មើនឹង alpha កតា n បូក1បូក beta ហើយនេះខ្ញុំសរសេរឡើងវិញណា n បូក1ស្មើ2 n ដក n បូក1ហើយអាស្វីត n របស់យើងគឺមានទម្រង់ដូចអាស្វីត n នឹងដែរបើនេះអា n បូក1អានេះ n បូក1អានេះ2 a n ដក n បូក1អានេះបងដាក់ថាលេខ1អានេះបងដាក់លេខ2អញ្ចឹងមានទម្រង់កន្លែងនេះគឺធ្វើដូចគ្នាទាំងអស់យើងយក a n ដែលស្មើ alpha n បូក beta ហើយនឹងអឺ a n បូក1ស្មើ alpha កតា n បូក1ហើយបូក beta យើងចំនួននឹង2ដូចគ្នាទាំងអស់កន្លែងនេះណាចំនួនក្នុងក្នុងសម័យកាលបើក្នុងតំណែង2នេះអញ្ចឹងយើងទៅរកគ្នាកន្លែងនេះគឺដូចទាំងអស់តែម្ដងអញ្ចឹងគេបាន alpha កតា n បូក1បូក beta ហើយកន្លែងណាដែលមាន an យើងចំនួនឲ្យ alpha បូក beta មកនេះអញ្ចឹង2 an 2កតានឹង alpha n បូក beta ហើយដក n បូក1អូនកាបុនបលៀបដូចមិនអញ្ចឹងណាអានេះបលៀបចូលទៅ alpha n បូក alpha បូក beta ស្មើ2ក៏វាដែរ2 alpha n បូក2 beta ដក n បូក1ព្រោះគេទាំងអស់ណាយើងយើងតកអានេះរៀនបប្រកាសរបស់វិធីយើងណាយើងអាចទាញមេគុណ alpha beta ដែលទៅប្រៀបធៀបមេគុណរបស់វិធីដក n បូក1ចានេះ alpha n បូក alpha បូក beta នឹងហ្នឹងណាយើងលើកអាពីនេះមកនេះយើងទៅជាដក2 alpha n ដក2 beta ស្មើដក n បូក1បងបងធ្វើការកណនានេះមកយើងឃើញថាដក alpha n ណាកន្លែងនេះបូក beta ដក2 beta គឺដក beta បូក alpha ខាងនេះតែតែមកដក n បូក1ដល់មកយើងធ្វើការប្រៀបធៀបមេគុណណាដែលអង្គសងខាងស្មើគ្នាណាអញ្ចឹងលុះត្រាតែមេគុណរបស់ n ត្រូវតែស្មើគ្នានេះគុណរបស់ n តែគឺដក alpha នេះគុណរបស់ n តែគឺដក1ហើយចំនួនថេហ្នឹងលេខ1ចំនួនថេហ្នឹងគឺដក beta បូក alpha អញ្ចឹងគឺទាញបានយើងធ្វើការប្រៀបធៀបនេះគុណវាដក alpha n សំទោគេទាញបាននេះគុណរបស់វាខាងនេះគឺដក alpha នេះគុណរបស់ n គឺដក alpha ហើយនេះគុណរបស់ n ខាងនេះគឺដក1ហើយចំនួនថេกันនោះដក beta បូក alpha ហើយចំនួនខាងថេกันគឺលេខ1ពេលនេះបងប្អូនទាញរើបានណា alpha រកឃើញនេះស្មើ1នឹង alpha នេះគឺជាលេខ1ណាហើយកន្លែងបងចំនួន1កន្លែងនេះមកណាយើងបានដកដក beta ចំនួនលេខ1កន្លែងមកដក beta បូក1ស្មើ1ដក beta បូក1ស្មើ1អញ្ចឹងបងប្អូនរកឃើញណាកន្លែងនេះអញ្ចឹងមកគេទាញបាន alpha យើងស្មើនឹង1ហើយ beta យើងគឺជាលេខ0ដក beta បូក1ស្មើ1នេះអា1កាត់1ទៅយើងដក beta ស្មើ0យើង beta យើងស្មើ0ដែរ OK អញ្ចឹងគឺ alpha beta ឃើញមានន័យថា switch ជំនួយអា switch n ហ្នឹងអញ្ចឹង alpha beta ដល់ឃើញអញ្ចឹងអា switch n ហ្នឹងគឺបានដល់ឃើញអញ្ចឹងគេបាន n យើងស្មើ ស្មើ n តែម្ដងណាវាបានយើងស្វីដាក់ n យើងស្មើ alpha n បូក beta alpha ជាលេខ1អញ្ចឹង n ហើយបូក beta សិនអញ្ចឹង n ស្មើ n ទុកវាហ្នឹងឯងណា n យើងស្មើ n បន្តមកទៀតបងប្អូនធ្វើការដកអង្គហើយអញ្ចឹងយើងយក1ដកឲ្យ2និង1ដក2គេបានបងប្អូនដកនេះ1ដក2ហ្នឹងដក n បូក1ដក n បូកដូចជាដកទៅបាត់អញ្ចឹងអង្គទី1ហ្នឹងគឺ a n បូក1ដកនឹង n បូក1ខាងនេះស្មើអីនេះអានេះបែបបាត់ហើយអញ្ចឹងស្មើ2ដោយសារលេខ2នេះមានជាកតានឹងចាប់ជាកតាស្មើនឹង a n ដក r នេះអានេះបែបបាត់ដល់គ្រប់នេះដកមួយចំនួនដូចនេះដកទៅដល់នេះចាប់2ជាកតាមានន័យថា2កតា a n ដក r ហើយបងតាងអានេះណាប្រើវិធីតាងទៀតណាតាម 3n តាម 3n ចាតាមនេះតាមទៅគេយើងតាម 3n ស្មើនេះណាស្មើនឹង a n ដក r n ទាញរើ 3n ទាញរើ 3n បូក1ណាកន្លែង 3n យើងដាក់ n បូក1ទៅអញ្ចឹង a n បូក1ដក r n នេះគឺនេះហើយនៅហើយអាកន្លែងនេះនេះគឺនេះអញ្ចឹងគេបានបន្តទៀតកន្លែង a n បូក1ដក r n បូក1យើងចំណងឲ្យ 3n បូក1ណាស្មើអីអានេះយើងតាមលេខ 3n 2 3n អញ្ចឹងយើងទាញ 3n ជា ស្វីធរណីមាត្របាននេះមកគេបាន 3n នេះជា ស្វីធរណីមាត្រណាជា ស្វីធរណីមាត្រមានផលធៀបរួមគុយរបស់វានេះសេថាគុយតែម្ដងគុយរបស់គឺលេខ2នេះហើយបន្តមកបងប្អូនទៅរក B1 ណា B1 ចំនួនក្នុងនេះ B1 ស្មើនឹង A1 ដក R1 ដោយសារ R n នេះវាស្មើ n អញ្ចឹង R1 n ជាលេខ1អញ្ចឹងចាំមានគេថា R1 ស្មើ1អញ្ចឹង R1 A1 ស្មើ3បងប្អូនទី3ចូលមកបន្តមក R1 មានន័យថា n មានន័យថា n ជាលេខ1 n លេខ1អញ្ចឹង R1 ស្មើ1ដែរដល់ទៅឃើញ2បងទាញយក 3n ស្មើនឹង3 1គុយស្វ័យគុណ n ដក1គុណជួមក3 1ហ្នឹងគឺលេខ2គុយហ្នឹងក៏លេខ2ដែរស្វ័យគុណ n ដក1បងការទូទាត់ទូសន្នបូកទូសន្នគុណបែបគុណដែលមានគូដូចគ្នានេះទូសន្ន1 1បូកដក1បាទដែរអញ្ចឹងស្មើ2ស្វ័យគុណ n អញ្ចឹងតាមនេះណាតាមណាដែល a n គេនេះណាអញ្ចឹងតាម 3n ស្មើ an ដក an នាំឲ្យគឺ an បោះ an នេះមកស្មើនឹង 3n បូក an ណាបូក an an បងប្អូននឹកឃើញខាងលើនេះណាអញ្ចឹង an យើងស្មើ 3n យើង2ស្វ័យគុណ n នេះ2ស្វ័យគុណ n ហើយ an នេះគឺ n អញ្ចឹងចម្លើយឃើញប៉ុណ្នេះណាយើងដូចនឹងដែរ OK យើងលំហាត់យើងត្រូវបានដោះស្រាយណាហើយបងធ្វើតាមណាក៏បានដែរណាឲ្យតែដល់ឃើញតាមនេះក៏ម្យ៉ាងដែរណា